ក្រុមហ៊ុនជួលយន្តហោះទៅកំសាន្តនៅសានយ៉ាមានគ្នា47នាក់តែបែរជាភ្លេចខ្ញុំម្នាក់ឯងមិត្តរួមការងារថែមទាំងផ្ញើរូបថតកៅអីទំនេរចូលក្នុងគ្រប់ទៀតគេសរសេរថាគួរឲ្យស្ដាយណាស់មានអ្នកមិនចូលក្រុមខ្ញុំមិនបានតបទេបិទម៉ាស៊ីនហើយដេកលក់អស់13ម៉ោងភ្ញាក់មកមើលឃើញខលចូល164ដងសារចុងក្រោយគេផ្ញើមកថាម្ចាស់ថ្លៃឲ្យខ្ញុំខុសហើយឆាប់លើកទូរស័ព្ទមកមិនមែនទេខ្ញុំគ្រាន់តែដេកលក់មួយភាំងសោះមិនក៏ក្រុមហ៊ុនចិត្តខ្សែធនទៅហើយសម្បត្តិយន្តហោះគេផ្ញើមកហើយឆាប់មើលក្នុងអ៊ីមែលទៅសន្តាគារមាត់សមុទ្រនៅសានយ៉ាបន្ទប់2នាក់ដែលមានអាងូទឹកទៀតផងជីហាងអ្នកទទួលបានសម្បត្តិយន្តហោះហើយឬនៅអត់ទេចុះអ្នកសាក refresh មើលក្រុមហ៊ុនផ្ញើក្នុងគ្រប់មិនអាចខ្វះបានទេដឹងលោកជីហឹងអ្នកនាងហ្វាងអ៊ីងគាត់ថាក្នុងបញ្ជីឈ្មោះអត់មានឈ្មោះលោកទេណាអូចុះមិនបានឆ្លើយថាអូបញ្ជីឈ្មោះ47នាក់បាត់តែឈ្មោះលោកម្នាក់នឹងហៅថាអូហោះប្រហែលជាជ្រុះបាត់លោកគិតថាហ្វាងអ៊ីងគាត់ធ្វើជ្រុះមែនទេគាត់នឹងជៀនមីងមីននឹងត្រូវរកគ្នាណាខែមុនពេលទៅញ៉ាំអីគាត់ចង់បំបែកលោកឲ្យទៅអង្គុយជិតបន្ទប់ទឹកខ្ញុំនឹងទៅរកលោកចៅដើម្បីទាមទារយុត្តិធម៌ឲ្យលោកកុំអីគេរៀបចំរួចរាល់អស់ហើយកុំទៅធ្វើឲ្យគេពិបាកចិត្តអីទៅគម្រោងលីងយុនហ្វាងអ៊ីងដំណាក់កាលទី4នឹងអ្នកណាជាអ្នកសរសេរលោកម្នាក់ឯងជាអ្នកសរសេរបើគ្មានលោកតាក្រុមហ៊ុនចាហឺនឹងមានការងារហ្វាងអ៊ីងគាត់ជាក្រុមការងារទាំងមូលទេទុកវាទៅចុះជីហឹងលោកមិនរៀបចំអីវ៉ាន់ទេហ៎មិនទៅទេមែនទេមិនទៅអូយគេឲ្យទៅដើរលេងដោយចំណាយរបស់ក្រុមហ៊ុនណាសានយ៉ាទៀតផងលោកមិនទៅមែនទេប្រហែលជាហ្វាងអ៊ីងគាត់ច្រឡំហើយមែនទេលោកសាក់ទៅរកគាត់និយាយទៅមើលប្រហែលជាអាចតន់ពេលអញ្ចឹងអ្នកឯងខំប្រឹងបំពេញការងារទៅណាហត់នឿយហើយបងជើសន្តាគារនេះរើបានល្អណាស់ហើយកុំភ្លេចធ្វើឲ្យបងប្អូនយើងសប្បាយរីករាយផងណាតែឯកសារសេចក្តីព្រាងសម្រាប់គម្រោងលេងញ៉ាំដំណាក់កាលទី4ជីហឹងបានដាក់ចូលក្នុងថាសចែករំលែកហើយឬនៅខាងជីហឹងគេត្រូវពិនិត្យគម្រោងនៅថ្ងៃច័ន្ទនេះឯងត្រូវតាមដានឲ្យចប់ណាដាក់ហើយខ្ញុំមើលរួចហើយគ្មានបញ្ហាទេបងជើកុំបារម្ភអីគឺរៀបរយល្អណាស់លោកឈៀនថៅកែយើងចង់ស្ដាប់របាយការណ៍គម្រោងលេងញ៉ាំដំណាក់កាលទី4នៅម៉ោង 9 ព្រឹកថ្ងៃច័ន្ទសប្តាហ៍ក្រោយប៉ុន្តែគាត់មានសំណើមួយគឺគាត់ចង់ជួបមនុស្សម្នាក់អ្នកណាទៅអ្នកដែលគ្រប់គ្រងគម្រោងលេងញ៉ាំផ្ទាល់ថៅកែបានពិនិត្យមើលឯកសារដើមទាំងអស់និងកំណត់ហេតុនៃការកែសម្រួលអ្នកបង្កើតនិងអ្នកកែសម្រួលចុងក្រោយគឺជាមនុស្សតែម្នាក់មិនមែនឈៀនហាមីងទេគឺលេខកូដបុគ្គលិកបញ្ចប់ដោយ0217ត្រកូលជីថៅកែបាននិយាយហើយថាថ្ងៃច័ន្ទនេះរីកាគឺស្ដាប់តែលោកជីម្នាក់នេះទេអ្នកផ្សេងមកគាត់មិនជួបឡើយត្រូវហើយក្រុមហ៊ុន Media Singchen កំពុងតែតាមតាក់ទងមនុស្សបើលោកជីទៅខាងនោះមែនការសហការរបស់យើងប្រហែលជាត្រូវពិចារណាឡើងវិញហើយលោកប្រធានឈិនជើចឹងអ្នកគ្រប់គ្រងគម្រោងដំណាក់កាលទី4របស់លីងយុនលេខសម្គាល់0217ជីហឹងគាត់នៅកន្លែងជួបជុំនឹងឬអត់គាត់អត់បានមកទេក្នុងបញ្ជីហាក់ដូចជាជ្រុះបាត់ទៅហើយឯងនាំក្រុមទីផ្សារទាំងមូលទៅសាន់យ៉ាតែបែរជាភ្លេចអ្នកសរសេរគម្រោងទៅវិញថៅកែក្រុមហ៊ុនជីហឹងគេចង់ជួបគាត់ផ្ទាល់នៅថ្ងៃច័ន្ទនេះអ្នកផ្សេងទៀតទៅគឺលុបចោលការសហការភ្លាមទៅតាក់ទងគាត់ឲ្យខ្ញុំឥឡូវនេះបងស៊ូបងមានលេខផ្ទាល់ខ្លួនរបស់ជីហឹងទេទូរស័ព្ទនៅផ្ទះគាត់ដាច់បាត់ហើយបងមានអត់ផ្ទះដែលគាត់ជួលមិនមានដំឡើងទូរស័ព្ទទេឯលេខបន្ទាន់គឺនៅក្នុងប្រព័ន្ធបុគ្គលិករបស់ក្រុមហ៊ុនប៉ុន្តែការចូលប្រព័ន្ធត្រូវប្រើវិធានបណ្ដាញផ្ទៃក្នុងអញ្ចឹងបងចូលទៅបងជើសិទ្ធិគ្រប់គ្រងវិធានគឺស្ថិតនៅក្នុងដៃរបស់ជីហឹង
ក្រុមហ៊ុននេះតើនៅមានអ្វីទៀតដែលគាត់មិនបានគ្រប់គ្រងនោះការថែទាំប្រព័ន្ធឲ្យការបំរុងទុកទិន្នន័យគម្រោងនិងលេខសម្ងាត់នៃគេហទំព័របងជើអ្នកណាក៏ដឹងដែរថាការងារទាំងអស់គឺជីហឹងជាអ្នកធ្វើចំណែកឯពួកអាឈ្មោះល្បីនោះចាំតែដណ្ដើមយកមុខមកទេលោកប្រធានភ្លើងសញ្ញាអាសន្ននៅបន្ទប់ម៉ាស៊ីនក្រហមអស់ហើយក្នុងសៀវភៅណែនាំបន្ទាន់ទំព័រនីមួយសុទ្ធតែសរសេរថាសូមតាក់ទងលោកជីហឹងចុះទិន្នន័យដែលបំរុងទុកលើ cloud ទៅណាហើយសោះសម្ងាត់សម្រាប់ចូល cloud ក៏នៅក្នុងដៃលោកជីហឹងដែរលោកឈិនប្រព័ន្ធកុំព្យូទ័រមេទាំងអស់ហើយសោះសម្ងាត់បំរុងទុកនិងផែនការសង្គ្រោះបន្ទាន់គឺស្ថិតនៅក្នុងដៃលោកជីហឹងម្នាក់ឯងគាត់បិទម៉ាស៊ីនអស់14ម៉ោងហើយបើថ្ងៃច័ន្ទនេះធ្វើការខូចការឯងនឹងបងប្អូនល្អរបស់ឯងឈៀនហាវមីងឯងរៀបចំអីវ៉ាន់ហើយទៅបាត់ទៅបងជូក្នុងគ្រប់ផ្ទុះរឿងហើយតើមានរឿងអីហ្នឹងជីហឹងបានឆែកមើលកំណត់ហេតុឯកសារថ្ងៃច័ន្ទគេចង់ជួបជីហឹងគេកេងប្រវ័ញ្ចក្នុងពេលបំពេញការងារឯកសារសំខាន់ទាំងអស់ស្ថិតក្នុងដៃជីហឹងហើយគេនឹងចាប់តាំងពីឯងផ្ញើរូបភាពចំអកកៅអីទំនេរនោះមកគឺបិទម៉ាស៊ីនរហូតមកដល់ពេលនេះឯងខ្ញុំនឹងរៀបចំឲ្យឯងជិះជើងហោះហើរដំបងគេទៅរកគេភ្លាមដើម្បីទៅស្ទាក់មុខផ្ទះគេតើវាមានរឿងអីទៅបានជាហៅខ្ញុំក្រោកពីយប់ប្រលប់បែបនេះបញ្ជីឈ្មោះក្រុមឯងរៀបចំយ៉ាងម៉េចហ្នឹងហេតុអ្វីបានជាគ្មានឈ្មោះជីហឹងក្នុងបញ្ជីមនុស្សម្នាក់ហ្នឹងឯងក៏មិនមែនថាមិនស្គាល់ដែរមិនចូលក្រុមសោះមិននិយាយរកអ្នកណាផងដល់ពេលដាក់ចូលមកខ្ញុំសួរថាហេតុអ្វីបានជាអ្នកមិនដាក់គេចូលក្នុងបញ្ជីគឺអ្នកមុនគេនឹងដែលជាអ្នកនិយាយតើខ្ញុំនិយាយពេលណាអ្នកនឹងហើយដែលនិយាយថាគុំនាំគេទៅអីនាំគេទៅអ្នកណាក៏លេងមិនសប្បាយចិត្តដែរពាក្យនឹងអ្នកនិយាយឬអត់ឯងជប់និយាយទៅលេខដែលអ្នកកំពុងហៅបានបិទហើយបងស៊ូបងមានអាសយដ្ឋានផ្ទះរបស់ជីហឹងទេមានតើបងចង់ធ្វើអ្វីល្អខ្ញុំចុះចិត្តម៉ោង8បងជួយឆែកអាសយដ្ឋានផ្ញើមកខ្ញុំផងខ្ញុំចុះចិត្តហើយនឹងទៅទីនោះផ្ទាល់តែម្ដងបងទៅផ្ទះគេមែនទេបងស៊ូពេលបងទៅដល់ជួយធ្វើខ្លួនឲ្យសម្រុំបន្តិចផងខ្ញុំចង់និយាយថាគុំតន់អានិយាយរឿងការងារអីយ៉ាងហោចណាស់ក៏សួរនាំគេបន្តិចថាគេសុខសប្បាយជីទេសូមអ្នកដំណើរដែលនឹងទៅកាន់ខេមេតាជ្រាបជើងហោះហើររបស់លោកអ្នកចាប់ផ្ដើមឡើងយន្តហោះហើយលេខដែលលោកអ្នកបានហៅត្រូវបានបិទបងឈីឲ្យបងជួយបើកទូរស័ព្ទឡើងវិញទៅលោកចាងតើលោកឃើញជីហឹងចេញពីធ្វើការឬនៅអាជីហឹងនឹងមែនឃើញហើយគេចេញពីធ្វើការលឿនណាស់ជីកង់ចាស់មួយគ្រឿងនឹងទៅបាត់ហើយខ្ញុំទៅហើយទៅទិញស្រានៅហាងលក់ទំនិញបន្តិចស្រាអ៊ឺគូទៅក្មួយប្រុសថ្ងៃនេះក្រោកយឺតណាស់មុខមាត់មិនសូវល្អទេកុំផឹកស្រាច្រើនពេកអីគេងលក់ស្រួលណាស់បងប្រុសមានរឿងអីមែនទេជីហឹងឲ្យទីបំផុតអញបើកទូរស័ព្ទហើយមានរឿងអីមែនទេអញបិទម៉ាស៊ីន14ម៉ោងហើយអញដឹងទេថា14ម៉ោងនេះមានរឿងអ្វីខ្លះកើតឡើងអត់ដឹងទេខ្ញុំកំពុងតែគេងជីហឹងគុំទៅណាឲ្យសោះឯងនៅចាំក្នុងផ្ទះទៅឥឡូវខ្ញុំកំពុងជិះតាក់ស៊ីទៅហើយ20នាទីទៀតដល់ហើយលោកឈិនក៏កំពុងតាមផ្លូវដែរឯងគុំទៅណាឲ្យសោះចាំពួកយើងទៅដល់សិនចាំនិយាយគ្នាតើវាមានរឿងអីទៅថៅកែក្រុមហ៊ុនចង់ជួបអ្នកដល់ពេលកំណត់សេវាកម្មហើយក្រុមហ៊ុន Changchen Media កំពុងតែតាមតាក់ទងអ្នក20នាទីទៀតអ្នករងចាំនៅទីនេះទៅចូលមក
ចែកហែងឲ្យសុំទោសផងរឿងកម្មវិធីកំសាន្តរបស់ក្រុមហ៊ុនគឺដោយសារការគ្រប់គ្រងមិនបានល្អរបស់ក្រុមហ៊ុនទេឥឡូវនេះមានរឿងបន្ទាន់មួយចំនួនដែលត្រូវការឲ្យអ្នកជួយខ្ញុំដឹងហើយបងឆៅបានប្រាប់ខ្ញុំខ្លះតាមទូរស័ព្ទហើយថៅកែយ៉ែហេងចង់ជួបខ្ញុំដល់ពេលកំណត់សេវាកម្មហើយក្រុមហ៊ុន Chengchen Media ក៏កំពុងតាមតាក់ទងខ្ញុំដែរក្រុមហ៊ុន Chengchen Media នឹងឬរឿងគម្រោងថ្មីទុកនិយាយគ្នាក្រោយចុះជីហឹងនិយាយរឿងប្តីប្រពន្ធសិនអាឈិនរងចាំនៅក្រុមហ៊ុនមួយយប់ហើយតើអញអាចដោះស្រាយពីចម្ងាយបានទេបងជីឲ្យបងទីបំផុតគុំយំអីស្ដាប់បងនិយាយទៅមុខទូដាក់ម៉ាស៊ីនជួរទី3រាប់ពីឆ្វេងមកទី2ខាងក្រោមមានថតតូចមួយទាញវាចេញមកត្រូវហើយក្នុងនោះមាន USB មួយរកឃើញហើយដុតវាទៅកុំព្យូទ័រគ្រប់គ្រងនៅក្បែរនោះក្នុង USB មាន script មួយឈ្មោះថាពាក្យសម្ងាត់ចុងក្រោយចុច2ដងដើម្បីដំណើរការវាចាំបន្តិចតើពាក្យសម្ងាត់ជាអ្វីអក្សរជាធំអក្សរឲ្យតូចសញ្ញាគូបន្ទាត់0217កំពុងដំណើរការហើយរបាវឌ្ឍនភាពកំពុងរត់ល្អណាស់បងជីឲ្យខ្ញុំស្រឡាញ់បងទៅឲ្យឆ្ងាយទៅUSB នោះគឺអ្នកដែលរៀបចំទុកមុនមែនទេកាលពីកន្លះឆ្នាំមុនពេលដែលអាប់ដេត server ខ្ញុំបានសរសេរ script សង្គ្រោះបន្ទាន់ទុកមួយហើយដាក់ក្នុងទូដាក់ឧបករណ៍មុនពេលប្រធានផ្នែក Ed លាលែងពីតំណែងគាត់បានប្រាប់ខ្ញុំថា server ប្រើយូរឆ្នាំហើយអាចនឹងមានបញ្ហាលើវ៉ាក់ខ្ញុំក៏រៀបចំទុកមុនទៅមានន័យថាអ្នកនៅផ្នែកទីផ្សារក្នុងតំណែងជាអ្នករៀបចំផែនការប៉ុន្តែបែរជាត្រូវមកទទួលបន្ទុកពាក់កណ្ដាលនៃផ្នែកថែទាំឯទៀតគ្មានប្រាក់ខែបន្ថែមហើយក៏គ្មានអ្នកណាដឹងដែរចាំទុកណារឿងរបស់ជាហងថៅកែគេចង់ស្ដាប់របាយការណ៍ផែនការដំណាក់កាលទី4របស់លេនយ៉ននៅម៉ោង 9 ព្រឹកថ្ងៃច័ន្ទហើយគេចង់ជួបអ្នកផ្ទាល់តើអ្នកធ្វើបានទេឯកសារដំណាក់កាលទី4របស់លេនយ៉នខ្ញុំបានដាក់ចូលក្នុងថាសចែករំលែករួចរាល់ហើយការពីម្សិលមិញមុនពេលចេញពីធ្វើការថាសចែករំលែកឥឡូវចូលអត់បានទេចាំ server ជួសជុលរួចរាល់សិនទើបអាចចូលបានរឿងរបាយការណ៍ផែនការនឹងអ្នកជាអ្នកឡើងនិយាយទៅពីមុនមកការរីកាមិនមែនតែងតែបញ្ជាក់ឈ្មោះច្បាស់ទេខាងជាហឹងគេបញ្ជាក់ឈ្មោះចង់បានអ្នកពួកគេដឹងបានមិនថាជាខ្ញុំកំណត់ហេតុនៃកំណែឯកសារអ្នកបង្កើតនិងអ្នកកែសម្រួលនៃសេចក្តីព្រាងទាំងអស់គឺសុទ្ធតែចង្អុលទៅលេខសម្គាល់ការងាររបស់អ្នកជាហាងរឿងនោះរឿងពីមុនមកខ្ញុំបានហើយរឿងរបាយការណ៍ថ្ងៃច័ន្ទចាំខ្ញុំជាអ្នកនិយាយថ្ងៃនេះអ្នកត្រឡប់ទៅក្រុមហ៊ុនមួយទៅដោះស្រាយរឿងម៉ាស៊ីនមេឲ្យចប់របាយការណ៍ថ្ងៃច័ន្ទអ្នករៀបចំទុកមុនទៅរឿងប្រាក់ខែនិងអត្ថប្រយោជន៍ចាំយើងនិយាយគ្នាដាច់ដោយឡែកនៅពេលក្រោយបានជាហាងអ្នករស់នៅម្នាក់ឯងក្នុងផ្ទះតូចប៉ុណ្ណឹងគេងលក់ស្រួលហើយជីហាងបងចៅមុខអ្នកវិខហើយអាឡូសួស្តីខ្ញុំមកពីផ្នែកធនធានមនុស្សនៃក្រុមហ៊ុន Star Media នាយកប្រតិបត្តិរបស់យើងគឺលោកជេងយកចង់ជួបលោកបន្តិចតើលោកទំនេរទេលោកជេងគាត់ថាគាត់ទំនេរគ្រប់ពេលម៉ោង 3 រសៀលទៅតើអ្នកមានវិលមុខទេមិននឹកស្មានថាអ្នកដឹងពីអ្វីទៅហៅថាវិលមុខផងចៃហេងអ្នកមានរឿងអីមែនទេមានរឿងអ្វីកើតឡើងអ្នកថាអីណាមិនក៏អាចទៅរួចបងជីទីបំផុតបងមកដល់ហើយដង្ហើមត្រឡប់មកធម្មតាវិញហើយជើងក៏រត់រួចរាល់ដែរគ្រប់យ៉ាងគឺល្អទាំងអស់ខ្ញុំសុំមើលបន្តិចក្រោយទៅបងអាចចេះដោះស្រាយបញ្ហាបន្ទាន់ដោយខ្លួនឯងបានហើយនេះជាលេខសម្ងាត់ថ្មីនិងឯកសារណែនាំព្រីនទុកមួយច្បាប់ដាក់ក្នុងថតទៅបងជីទៅថ្ងៃមុខបងអាចឈប់ខ្វល់ពីខ្ញុំបានទេមិនធានាទេជីហៅវាថាបងនឹងទៅជួបមនុស្សរបស់ក្រុមហ៊ុនផ្សព្វផ្សាយស៊ីនឈឹងមែនទេដំណឹងអ្នកលឿនជាងខ្ញុំទៀតលោកជើជេងប្រាប់ខ្ញុំគាត់ចិត្តឈួតហើយលោកឈីនក៏ប្រញាប់ដែរពួកគេឲ្យខ្ញុំសួរអ្នកថាអ្នកមិនមែនចង់ទៅមែនទេជួបសិនចាំនិយាយគ្នាចាំទុកណាអ្នកសុំនឹងទទួលបានអ្វីដែលល្អជាងនេះទោះទៅទីណាក៏ដោយអរគុណហើយមែនហើយអាវរបស់អ្នកនឹងអាវវាធូរហើយលេវទី2នឹងកុំដាក់ឲ្យសោះដាក់ទៅមើលទៅខ្លីតើអ្នកធ្លាប់ឃើញខ្ញុំស្លៀកអាវស្ពីពេលណាទៅឆ្នាំមុនក្នុងពិធីជប់លៀងអ្នកឈរនៅជ្រុងផឹកកូកាកូឡាលេវអាវដាក់ដល់ក្របលើគេដូចទៅជួបឪពុកម្ដាយគេអញ្ចឹងលេវទី2នឹងកុំដាក់ណាខ្ញុំដាក់ទូរស័ព្ទហើយចៃហេងតោះទៅអង្គុយលេងក្នុងការិយាល័យខ្ញុំសិនទៅកុំភ័យអីគ្រាន់តែមកជែកលេងធម្មតាតើ
ចៃហេងខ្ញុំសួរអ្នកមួយសិនក្នុងគម្រោងលេងយ៉ានដំណាក់កាលទី2មានគំរូ Final នៃផ្លូវសកម្មភាពអ្នកប្រើប្រាស់មួយដែលបែងចែកជា5ស្រទាប់ពីការយល់ដឹងរហូតដល់ការបំផ្លាញហើយរវាងស្រទាប់នីមួយអ្នកបានបន្ថែមមេគុណថយចុះមួយតើក្បួនដោះស្រាយនៃមេគុណថយចុះនេះអ្នកជាអ្នករចនាវាដោយខ្លួនឯងមែនទេមិនបានជាអ្នកដឹងរឿងនេះមិត្តភ័ក្តិខ្ញុំធ្វើការនៅផ្នែកទិន្នន័យកណ្ដាលនៃក្រុមហ៊ុន Jai Heng គេបានបង្ហាញខ្ញុំពីគម្រោងលេងយ៉ាននោះតាក់វិជានៃទិន្នន័យកម្រិតទាបគាត់ថាគំនិតនៃការរចនាកតាថយចុះនេះពិតជាឆ្លាតវៃណាស់ក្នុងវិស័យនេះកម្រមានអ្នកប្រើវិធីបែបនេះណាស់គាត់បានសួរអ្នកដែលតាក់ទងជាមួយ Jai Heng គេឆ្លើយថាអ្នកដែលធ្វើ model ពិតប្រាកដឈ្មោះ Jai Heng ខ្ញុំបានពិនិត្យមើលហើយអ្នកធ្វើការនៅ Lansing Media បាន3ឆ្នាំហើយ4ប្រាក់ខែ 9,200 Jai Heng ខ្ញុំចង់អញ្ជើញអ្នកមកធ្វើការនៅ Shenzhen លោកជាងតើការផ្ដល់ជូននេះមានសុពលភាពដល់ពេលណាដែរមួយសប្តាហ៍ត្រឹមថ្ងៃសុក្រសប្តាហ៍ក្រោយឆ្លើយតបមកខ្ញុំវិញគឺបានហើយខ្ញុំត្រូវការពេលវេលាគិតសិនពិតណាស់ចៃហេងមានរឿងមួយដែលខ្ញុំចង់ឲ្យអ្នកដឹងគម្រោងដែលអ្នកបានសរសេរនោះខ្ញុំបានអានយ៉ាងយកចិត្តទុកដាក់រាល់គំរូទិន្នន័យរាល់ទម្រង់អ្នកប្រើប្រាស់និងរាល់យុទ្ធសាស្ត្រតាមបណ្ដាញនីមួយគឺសរសេរបានយ៉ាងល្អិតល្អន់ណាស់អ្នកមិនគួរយកត្រឹមតែ 9,200 នោះទេលោកនាយកជីខាងក្រុមហ៊ុនស៊ីងឈឿនគេថាដូចម្ដេចដែរគេផ្ដល់ការងារឲ្យហើយប្រាក់ខែប្រចាំឆ្នាំ72,000អ្នកមកក្រុមហ៊ុនបន្តិចមកយើងនិយាយគ្នានៅនឹងមុខទៅខ្ញុំទើបតែចេញពីក្រុមហ៊ុនស៊ីងឈឿនមកខ្ញុំដឹងខ្ញុំឃើញអ្នកនៅតាមផ្លូវនោះលោកនាយកជីលោកប្រាប់ការពិតខ្ញុំមកលោកចង់ទៅមែនទេលោកនាយកឈីនខ្ញុំចូលធ្វើការបាន3ឆ្នាំហើយខ្ញុំបានសរសេរគម្រោងលីងយន្តបាន4ដំណាក់កាលមកហើយខ្ញុំទទួលបន្ទុកផ្នែកថែទាំប្រព័ន្ធអ៊ីតពាក់កណ្ដាលហើយត្រូវធ្វើការថែម៉ោងរហូតដល់យប់ជ្រៅរាល់ថ្ងៃប្រាក់ខែ 9,200 យន់3ឆ្នាំហើយមិនដែលឡើងសំបីបន្តិចដល់ពេលវិតម្លៃពាក់កណ្ដាលឆ្នាំបែរជាគេឲ្យទៅ Chain Hamming ទៅវិញក្នុងបញ្ជីឈ្មោះទៅកំសាន្តជុំគ្នាក៏អត់មានឈ្មោះខ្ញុំដែរមិនមែនថាខ្ញុំទៅមិនបាននោះទេតែមុននឹងទៅខ្ញុំចង់រៀបចំរបាយការណ៍ជាច្រើនសម្រាប់ថ្ងៃច័ន្ទឲ្យរួចរាល់សិនគម្រោងនេះខ្ញុំចំណាយពេលសរសេរអស់2ខែខ្ញុំចង់ពន្យល់ដោយផ្ទាល់ម្ដងអ្នកនិយាយចុះរឿងបន្ទាប់ពីនិយាយចប់ចាំយើងនិយាយគ្នានៅពេលក្រោយជាខេងរឿងប្រាក់ខែ 9,200 នោះគឺជាកំហុសរបស់ខ្ញុំមិនថាអ្នកសម្រេចចិត្តយ៉ាងណាក៏ដោយខ្ញុំសុំទោសខ្ញុំមិនបានបិទលេវអាវគ្របទី2ទេអូយខ្មាស់គេណាស់កញ្ចក់មួយនោះខ្ញុំអត់ដឹងទេមនុស្សម្នាក់នេះពិតជាធ្វើឲ្យខ្ញុំខឹងខ្លាំងណាស់ជាហៅទំនេរនិយាយគ្នាទេនិយាយមករឿងមុននេះខ្ញុំដឹងថាអ្នកមិនសប្បាយចិត្តទេរឿងបញ្ជីឈ្មោះកម្មវិធីគឺខ្ញុំពិតជាបានប្រាប់ Fang Yingmen ឲ្យគាត់កុំដាក់ឈ្មោះអ្នករូបថតក្នុងក្រុមនោះក៏ខ្ញុំជាអ្នកផ្ញើដែរទាំងអស់នេះជាកំហុសរបស់ខ្ញុំប៉ុន្តែរឿងគម្រោងការនោះខ្ញុំចង់ពន្យល់បន្តិចរឿងរាយការណ៍ក្នុងកិច្ចប្រជុំប្រចាំសប្តាហ៍គឺខ្ញុំជាអ្នកនិយាយមែនតែនេះជាការរៀបចំរបស់បងជើគាត់យល់ថាខ្ញុំមានសមត្ថភាពនិយាយល្អសំនឹងធ្វើការរាយការណ៍មិនមែនខ្ញុំដណ្ដើមយកស្នាដៃអ្នកទេរឿងវិតម្លៃចុងឆ្នាំនោះក៏គេបោះឆ្នោតដែរមិនមែនខ្ញុំជាអ្នកធ្វើទេណារឿងរបាយការណ៍ថ្ងៃច័ន្ទឲ្យអ្នកនិយាយទៅខ្ញុំអត់មានបញ្ហាអ្វីទេតែខ្ញុំសង្ឃឹមថាអ្នកអាចរក្សាទំព័រដែលនិយាយពីអត្តសញ្ញាណម៉ាកយីហោក្នុងផ្ទៃទុកផងព្រោះនឹងជាចំណែកតែមួយគត់ដែលខ្ញុំធ្វើដោយខ្លួនឯងចាត់ទុកថាទុកមុខឲ្យខ្ញុំចុះផឹកការរួចរាល់អស់ហើយអត់មានទំព័រអត្តសញ្ញាណម៉ាកយីហោនឹងទេជីហុងខ្ញុំមានរឿងចង់ប្រាប់អ្នកឈៀនហាវមីងបានបង្ហោះសារក្នុង Facebook រួចក៏លុបចោលភ្លាមតែខ្ញុំថតអេក្រង់ទុកហើយគាត់និយាយថាមនុស្សខ្លះពឹងលើបច្ចេកទេសដើម្បីរកស៊ីចិញ្ចឹមជីវិតតែបច្ចេកទេសមិនអាចជំនួសសមត្ថភាពទំនាក់ទំនងនិងភាពជាអ្នកដឹកនាំបានឡើយរបាយការណ៍ថ្ងៃច័ន្ទខ្ញុំចង់ឃើញណាស់ថាតើក្បួនម្នាក់នឹងអាចគ្រប់គ្រងថៅកែក្រុមហ៊ុន Jai Heng បានដោយរបៀបណាទុកលេខនឹងទៅចុះអ្នកមានន័យថាម៉េចគ្មានន័យអ្វីទេជួបគ្នានៅថ្ងៃស្អែកចៃហងអ្នកគុំកញ្ញាអើយលើថាថ្ងៃនោះអ្នកមិនបានទៅសេញទេមែនទេមែនហើយយ៉ាងម៉េចដែរចុងសប្តាហ៍សម្រាប់ម្នាក់ឯងបានស្រួលខ្លួនទេស្រួលខ្លួនណាស់បានគេងលក់ស្រួលណាស់ក្មេងនឹងណាមានពេលគេងគឺល្អហើយរៀបចំរួចរាល់ហើយខាងក្រុមហ៊ុន Jai Heng គឺឈូសៅឌីងជាអ្នកមកហើយក៏មានអ្នកទទួលខុសត្រូវផ្នែកទិន្នន័យរបស់ពួកគេដែរលាថាថៅកែគេក៏អាចនឹងមកដែរជីហឹងពេលធ្វើបទបង្ហាញកុំភ័យអីធ្វើដូចពេលរីកាការងារធម្មតាទៅបានហើយបាទលោកចៅជីហឹងព្យាយាមឡើងណា
ខ្ញុំត្រៀមខ្លួនរួចរាល់ហើយមិនភ័យទេក៏មិនអីដែរជីហឹងលើកមុនដែលឯងធ្វើបទបង្ហាញគឺនៅពេលណាដែរគឺពេលសម្ភាសចូលធ្វើការ3ឆ្នាំមុនលោកសិនលោកខិនឲ្យខ្ញុំឆ្លងកាត់ទីនេះក៏មកមើលបន្តិចបន្តួចទៅលោកឈរនឹងថ្នាក់ដឹកនាំក្រុមហ៊ុនយ៉ៃហេងទាំងអស់គ្នាធ្វើដំណើរមកហត់នឿយហើយអ្នកគឺយ៉ៃហេងមែនទេជំរាបសួរលោកសិនអង្គុយចុះមកកុំភ័យអីខ្ញុំមកទីនេះដើម្បីស្ដាប់គម្រោងការងារទេឈៀវខៀវគេប្រាប់ថាការងាររបស់អ្នករឹងមាំណាស់ខ្ញុំក៏ចង់ដឹងដែរយ៉ៃហេងគឺជាអ្នកទទួលខុសត្រូវសំខាន់លើគម្រោងលេងយ៉ាន់ចាប់ពីលេខ17ដល់47អញ្ចឹងចាប់ផ្ដើមទៅអ្នកប្រើប្រាស់សំខាន់របស់យ៉ៃហេងអាចបែងចែកជា8ក្រុមគោលការណ៍បែងចែកទាំង8នេះគឺផ្អែកលើភាពញឹកញាប់នៃការប្រើប្រាស់តម្លៃទំនិញការចូលចិត្តប្រភេទផលិតផលនិងផ្លូវនៃការទិញត្រឡប់មកវិញដែលជាការប្រសពគ្នានៃវិមាត្រទាំង4 Model Reform បែបបុរាណគេមើលតែ3ជ្រុងទេប៉ុន្តែអ្នកប្រើប្រាស់របស់យ៉ៃហេងមានចំណុចពិសេសមួយឧទាហរណ៍មួយនេះគឺកាន់កាប់7នៃចំនួនអ្នកប្រើប្រាស់សរុបប៉ុន្តែបានរួមចំណែកដល់ទៅ18នៃប្រាក់ចំណេញគន្លងនៃការប្រើប្រាស់របស់ពួកគេមិនមែនជាខ្សែត្រង់ទេពួកគេនឹងចាក់ចេញបន្ទាប់ពីប្រៀបធៀបតម្លៃរួចហើយក្នុងរយៈពេល48ទៅ72ម៉ោងពួកគេនឹងត្រឡប់មកវិញដើម្បីបញ្ចប់ការទិញដោយសារតែការណែនាំតាមបណ្ដាញសង្គមតើការរកឃើញនេះបានមកពីណាខ្ញុំបានធ្វើការស្ដារកន្លងឡើងវិញនៃកំណត់ហេតុសកម្មភាពអ្នកប្រើប្រាស់ចំនួន72,000ខ្សែក្នុងត្រីមាសទី3ឆ្នាំមុនរបស់យ៉ៃហេងហើយក៏បានរកឃើញគំរូនៃការហូរត្រឡប់មកវិញដ៏មិនប្រក្រតីនេះបន្ទាប់មកក៏បានធ្វើការផ្ទៀងផ្ទាត់នៅក្នុងទិន្នន័យត្រីមាសទី4ដែលមានអត្រាបង្ហាញឡើងវិញដល់ទៅ91ចំពោះគំរូនៃការហូរត្រឡប់មកវិញដ៏មិនប្រក្រតីនេះខ្ញុំបានរចនា model ទំនាក់ទំនង3ដំណាក់កាលទី1គឺការដាក់ចំណុចតាមដានឲ្យចំគោលដៅក្នុងអំឡុងពេលប្រៀបធៀបតម្លៃនៅពេលដែលអ្នកប្រើប្រាស់ពេលចូលមើលទិញទំនិញលើកដំបូងបើមិនផ្ញើសារផ្សព្វផ្សាយទៅទេវានឹងធ្វើឲ្យគេចង់ប្រៀបធៀបតម្លៃផ្ទុយទៅវិញគួរតែផ្ញើការវិតម្លៃរបស់អ្នកប្រើប្រាស់និងខ្លឹមសារដែលទាក់ទងនឹងការប្រើប្រាស់ជាក់ស្ដែងដំណាក់កាលទី2គឺការធ្វើឲ្យសកម្មឡើងវិញតាមរយៈបណ្ដាញសង្គមដោយប្រើប្រាស់ទំនាក់ទំនងរបស់អ្នកប្រើប្រាស់ហើយក្នុងរយៈពេល48ម៉ោងតាមរយៈយន្តការណែនាំពីមិត្តភ័ក្តិដើម្បីទាក់ទាញពួកគេឲ្យត្រឡប់មកវិញដំណាក់កាលទី3គឺការចាក់សោរឲ្យជាប់នៅពេលពួកគេត្រឡប់មកវិញនៅពេលអ្នកប្រើប្រាស់ត្រឡប់មកវិញយើងនឹងផ្ដល់ការបញ្ចុះតម្លៃឲ្យប៉ុន្តែលក្ខខណ្ឌគឺពួកគេត្រូវតែចែករំលែកទំនិញនោះទៅកាន់បណ្ដាញសង្គមដើម្បីឲ្យមានការផ្សព្វផ្សាយបន្តយោងតាមទិន្នន័យត្រីមាសទី4 model នេះអាចបង្កើនអត្រាបំលែងនៃការត្រឡប់មកវិញបាន27ហើយសរុបត្រូវបានគេរំពឹងថានឹងកើនឡើង4ដង model 3ដំណាក់កាលដែលខ្ញុំទើបតែនិយាយមិញនេះបើចង់ឲ្យដំណើរការបានល្អចំណុចសំខាន់គឺត្រូវដឹងពីរបៀបវាស់វែងអ្នកប្រើប្រាស់ខ្ញុំកំពុងតែពិចារណាលើកម្រិតនៃការស្ទាក់ស្ទើរក្នុងដំណាក់កាលសាកល្បងដើម្បីអាចកំណត់ពេលវេលានិងប្រភេទនៃមាត្រការដែលត្រូវបញ្ជូនទៅឲ្យបានច្បាស់លាស់ចំពោះក្បួនដោះស្រាយនៃមេគុណកាត់បន្ថយនេះខ្ញុំបានយោងតាមការអនុវត្តនៃខ្សែសង្វាក់ម៉ាកូក្នុងការទូទាត់អាកប្បកិរិយារបស់អ្នកប្រើប្រាស់ប៉ុន្តែខ្ញុំបានកែសម្រួលចំណុចសំខាន់ចំនួន2លោកជីហឹងតើលោកអាចប្រាប់បានទេថាតម្លៃឡាតាលេថានៅក្នុងអនុគមទម្ងន់ពេលវេលានេះត្រូវបានកំណត់ដោយរបៀបណាតម្លៃឡាតាគឺកំណត់តាមរយៈការស្វែងរកតាមក្រឡាយត្រង់នៃទិន្នន័យត្រីមាសទី3របស់ជីហឹងជួស្វែងរកគឺពី001ដល់1ដោយមានជំហាន001ហើយចុងក្រោយគឺយកតម្លៃ37ដែលមានអត់ខ្ពស់បំផុតដំណើរការកែសម្រួលទាំងស្រុងនិងលទ្ធផលនៃការផ្ទៀងផ្ទាត់ឆ្លងគឺមាននៅក្នុងឧបសម្ព័ន្ធជីហឹងតើលោកចំណាយពេលយូរប៉ុណ្ណាដើម្បីធ្វើគម្រោងមួយនេះ2ខែលោកធ្វើម្នាក់ឯងមែនទេបាត់ម្នាក់ឯងខ្ញុំនិយាយចប់ហើយលោកឈិនលោកសិនគម្រោងលីងយុនលេខ5767ខ្ញុំចង់បន្តសហការជាមួយលោកប៉ុន្តែមានលក្ខខណ្ឌមួយលោកនិយាយមកចាប់ពីពេលនេះទៅរាល់ការរីកានិងការសម្របសម្រួលគម្រោងលីងយុនគឺធ្វើជាមួយគាត់ម្នាក់នេះបានហើយអ្នកផ្សេងមិនបាច់មកទេលោកសិនខ្ញុំមានសំណួរមួយតើលោកដឹងបានមិនថាគម្រោងនេះជាស្នាដៃខ្ញុំក្នុងកំណត់ហេតុឯកសារមានតែលេខសម្គាល់បុគ្គលិកមិនមានឈ្មោះទេកាលពីគម្រោងលីងយុន17មានពេលមួយនោះក្នុងកំណត់ត្រាកែសម្រួលមានសរសេរចំណាំមួយទុកដែលជាស្នាដៃរបស់អ្នកពេលខ្ញុំឃើញកំណត់សម្គាល់នោះខ្ញុំដឹងភ្លាមថាអ្នកដែលធ្វើគម្រោងនេះគឺមានតែម្នាក់គត់មនុស្សម្នាក់ដែលហ៊ានសន្យាជាមួយខ្លួនឯងថានឹងញ៉ាំហតផតនៅម៉ោង3ទៀបភ្លឺចុះឯងបានញ៉ាំអីហើយឬនៅទេហេតុអ្វីភ្លេចបាត់អញ្ចឹងលើក្រោយកុំភ្លេចទៀតណាទុកវាចោលទៅចុះជើចឹងរសៀលនេះឯងជាមួយហ្វាំងអឹងមកការិយាល័យខ្ញុំមកចុះហត្ថលេខាតែអញក៏ត្រូវតែមកដែរចាំទុកណាឥឡូវឯងប្រាប់ខ្ញុំបានហើយឬនៅអញចង់ទៅឬចង់នៅចេញទៅទុកពេលឲ្យខ្ញុំ2ថ្ងៃ
មើលនេះនាយកជាន់ខ្ពស់ផ្នែកយុទ្ធសាស្ត្ររបស់ Shesheng ប្រាក់ខែប្រចាំឆ្នាំ65,000បូករួមទាំងភាគហ៊ុនទៀតនេះជាអ្វីដែលខ្ញុំអាចឲ្យបានខ្ពស់បំផុតហើយក្រុមហ៊ុនយើងមានកម្រិតប៉ុណ្ណឹងបើធៀបនឹងSheshengខ្ញុំមិនអាចឲ្យដល់72,000បានទេតែមានលក្ខខណ្ឌមួយចំនួនដែលខ្ញុំអាចធានាបានទី1គម្រោងលេងយ៉ននិងគម្រោងចែហេងទាំងអស់ដែលតាមក្រោយអ្នកជាអ្នកទទួលខុសត្រូវទាំងស្រុងហើយក្រុមការងារអ្នករៀបចំខ្លួនឯងទៅទី2គម្រោងទាំងអស់ចាប់ពីពេលនេះទៅត្រូវតែដាក់ឈ្មោះអ្នកដែលជាអ្នកកាន់ការងារពិតប្រាកដទី3ការដោះស្រាយឈ្មោះមុនយោបល់ខ្ញុំគឺត្រូវចុះតំណែងឯត្រូវព្រមានជាលិលាអក្សរហើយចំណែកត្រូវកាត់ប្រាក់រង្វាន់ប្រចាំត្រីមាសរឿងរបស់នឹងខ្ញុំបាននិយាយជាមួយពួកគេរួចហើយចំណែកឯវិញគាត់ម្នាក់នឹងសមត្ថភាពធម្មតាទេតែគាត់មិនមែនជាមនុស្សអាក្រក់អីទេបញ្ហារបស់គាត់គឺខ្លាចរឿងច្រើនពេកមិនហ៊ានដោះស្រាយមិនមែនមានចេតនាចង់ធ្វើបាបអ្នកទេតែទោះជាយ៉ាងណាក៏ត្រូវតែពិន័យតាមនឹងដែរខ្ញុំមានសំណួរមួយនិយាយមកបើមិនបានពិនិត្យកំណត់ហេតុឯកសារបើយប់នោះនៅចំណុចមិនមានភស្តុតាងហើយបើមិនបានមកតាក់ទងខ្ញុំតើលិខិតជូនដំណឹងកែសម្រួលនេះនៅតែមានទៀតចេញទៅខ្ញុំសុំគិតសិនសប្បាយចិត្តចាំទុកណារូបថតដែលផ្ញើក្នុងគ្រប់ថ្ងៃមុននឹងខ្ញុំមិនមែនចង់ធ្វើបាបអ្នកទេគឺខ្ញុំច្រណែនអ្នកគម្រោងដែលអ្នកធ្វើខ្ញុំមើលមិនយល់ទេទាំងទិន្នន័យទាំងរូបមន្តទាំងនោះខ្ញុំមើលមិនយល់សំបីតែមួយម៉ាត់អ្វីដែលខ្ញុំអាចធ្វើបានគឺនិយាយយករបស់អ្នកទៅនិយាយបាននិយាយទៅល្អគឺខ្ញុំបានមុខមាត់បាននិយាយទៅមិនល្អក៏មិនអីដែរព្រោះរបស់ដែលអ្នកធ្វើមិនដែលអន់ទេណាខ្ញុំដឹងថាធ្វើបែបនេះវាខុសតែខ្ញុំឈប់មិនបានទេព្រោះបើមិនធ្វើបែបនេះខ្ញុំគ្មានន័យអ្វីទាំងអស់នៅក្នុងផ្នែកនេះជីហឹងអ្នកចង់ថាខ្ញុំអាក្រក់ក៏បានថាខ្ញុំល្ងងក៏បានតែសូមកុំអាណិតខ្ញុំអីជីហឹងគិតរួចរាល់ហើយនៅតើពេលណាទៅមកចុះឈ្មោះចូលធ្វើការខ្ញុំមិនទៅទេសុំសួរមូលហេតុបានទេព្រោះខ្ញុំនៅមានរឿងមួយទៀតដែលមិនទាន់ធ្វើរួចនៅឡានស៊ីងរឿងអីទៅគឺទៅញ៉ាំហ្វុងឌឺម្នាក់ឯងលោកជីហឹងលោកនេះពិតជាគួរឲ្យចាប់អារម្មណ៍មែនអរគុណសំណើនេះខ្ញុំមិនដកវិញទេបើពេលណាផ្លាស់ប្ដូរចិត្តតាក់ទងមកខ្ញុំបានគ្រប់ពេលបានលោកជីនឯកសារកែសម្រួលមួយនោះខ្ញុំចុះហត្ថលេខាឲ្យជីហឹងអរគុណលោកច្រើនណាស់ជីហឹងកន្លែងធ្វើការថ្មីរបស់លោកបែរទៅទិសខាងត្បូងមានពន្លឺថ្ងៃល្អណាស់លោកមិនមានអារម្មណ៍ថាវាស្រួលទេក៏ធម្មតាដែរលោកនេះអាចមានប្រតិកម្មខ្លះបានទេលោកដឹងអត់ថាឥឡូវនេះគេកំពុងនិយាយដើមលោកពេញក្រុមហ៊ុនហើយអីគេប្រុសដែលនៅពីក្រោយខ្នងលីយុនហ្វាន់ហ្នឹងអីគេមនុស្សដែលហ៊ានទាត់ក្រុមហ៊ុនគេចោលហ្នឹងតើអ្នកណាជាអ្នកដាក់ឈ្មោះហ្នឹងសៀវឈិនគាត់បានបង្ហោះសារមួយក្នុងបណ្ដាញក្រុមហ៊ុនចំណងជើងថាគោរពដល់បង្ហឹងអ្នកអាចបិទម៉ាស៊ីនបានតែសូមកុំបិទយូរពេកសក់ខ្ញុំទ្រាំលែងបានហើយយប់នេះពេលចេញពីធ្វើការទៅញ៉ាំហតផតណាអ្នកធ្លាប់សន្យាថានឹងខ្ញុំហើយឯងញ៉ាំទៅខ្ញុំចាំកត់ទុកឲ្យឯងបានតាឯងចង់ទៅណាចាស់ហៀវហែងបានមើលគ្រប់ក្រុមហ៊ុនអញនៅក្រមផុសរបស់អាឈិននឹងមានកិច្ចមិនជាង80នាក់ហើយអត់បានមើលទេហែងមិនចង់ដឹងមែនហីហែងមិនចង់ដឹងទេថាគេនិយាយអីខ្លះបើហែងចង់និយាយក៏និយាយមកមើលក្រោយពីនេះទៅជួយកុំបិទម៉ាស៊ីនទៀតបានទេ
បើម៉ាស៊ីនមេខូទៀតយើងមានតែបនស្រន់ហើយមានគេនិយាយទៀតថាណែនាំឲ្យក្រុមហ៊ុនទិញទូរស័ព្ទឲ្យជឿហឹង3គ្រឿងទៅបិទមួយនៅសល់2ទៀតដែលកំ pl ែងបំផុតនោះគឺមានគេនិយាយថាលើកក្រោយពេលទៅកំសាន្តជាក្រុមណែនាំឲ្យផ្សារជឿហឹងជាប់នឹងយន្តហោះតែម្ដងទៅ